យោងតាមកងបញ្ជាការជើងទឹកលេខ7របស់អាមេរិកបានបានដឹងថានាវាពីរគ្រឿងប្រភេទនាវាបាញ់មីស៊ីលលំដាប់ไทคอนเดโรกาមួយឈ្មោះ USS Intai Tam មួយទៀតឈ្មោះ USS Chancellorsville កំពុងតែធ្វើដំណើរឆ្លងកាត់ច្រកសមុទ្រហ្វុកមុសឬច្រកសមុទ្រតៃវ៉ាន់ ប្រភពដដានេះអះអាងថាប្រតិបត្តិការនេះគឺជាប្រតិបត្តិការសាមញ្ញនៅក្នុងដែនទឹកដែលជាតំបន់ដែលត្រូវបានការពារដោយច្បាប់អន្តរជាតិលើសេរីភាពក្នុងការធ្វើដំណើរតាមនាវាក៏ដូចជាការហោះហើរចំណែកតាកិច្ចបញ្ជាការដ្ឋានកងទ័ពជើងទឹកអាមេរិកបានចេញលិខិតប្រកាសមួយដែលបានលើកឡើងថាដំណើរឆ្លងកាត់របស់នាវាចម្បាំងអាមេរិកទាំងពីរគ្រឿងនេះនៅច្រកសមុទ្រតៃវ៉ាន់គឺជាការបង្ហាញវត្តមានរបស់សហរដ្ឋអាមេរិកដែលគោរពការសន្យានិងការបដិញ្ញ
ពីខាងភៀកគីចិនវិញលោកស៊ីយេអ្នកនាំពាក្យអគ្គបញ្ជាការដ្ឋានកងទ័ពចិនទទួលបន្ទុកតំបន់ខាងកើតបានឲ្យដឹងថាកងទ័ពចិនកំពុងតែតាមដានសង្កេតគ្រប់សកម្មភាពនិងអាកប្បកិរិយារបស់នាវាចម្បាំងអាមេរិកដែលកំពុងតែឆ្លងកាត់ច្រកសមុទ្រតៃវ៉ាន់លោកបានបញ្ជាក់ថាកងទ័ពចិនបានទទួលបញ្ជាឲ្យឈរប្រុងជើងជាប្រចាំដើម្បីឆ្លើយតបវិញក្នុងករណីមានការបង្កបញ្ហារោគរឿងណាមួយ ដោយឡែកក្រសួងការបរទេសតៃវ៉ាន់បានចេញលិខិតប្រកាសខ្លីមួយដោយក្រន់តែបានបញ្ជាក់ថានាវាចម្បាំងពីរគ្រឿងនៃកងទ័ពជើងទឹកអាមេរិកបានឆ្លងកាត់ច្រកសមុទ្រតៃវ៉ាន់ពីជើងទៅត្បូងហើយកងទ័ពតៃវ៉ាន់ទាំងផ្លូវទឹកនិងផ្លូវអាកាសបានតាមដានការធ្វើដំណើរនេះដែលបានប្រព្រឹត្តទៅដោយរលូនប្រក្រតី គូបញ្ជាការកងបញ្ជាការកងទ័ពជើងទឹកលេខ7របស់អាមេរិកដែលមានមូលដ្ឋានឈរជើងនៅភាគខាងត្បូងជប៉ុនគឺជាកម្លាំងវត្តមានដ៏សំខាន់បំផុតរបស់កងទ័ពអាមេរិកប្រចាំនៅតំបន់អាស៊ីប៉ាស៊ីហ្វិកតំបន់នេះបាននឹងកំពុងតែឆ្លងកាត់ភាពតានតឹងខ្លាំងបំផុតរវាងចិននិងអាមេរិកបន្ទាប់ពីលោកស្រីប្រធានរដ្ឋសភាអាមេរិកបានទៅទស្សនកិច្ចនៅកោះតៃវ៉ាន់កាលពីដើមខែសីហានេះ ក្រោយទស្សនកិច្ចដ៏ជំរងចម្រាស់នេះចិនបានធ្វើសមយុទ្ធយោធាទ្រង់ទ្រាយធំមិនធ្លាប់មានហាក់សមការឡោមព័ទ្ធកោះតៃវ៉ាន់និងបានបាញ់មីស៊ីលជាច្រើនគ្រាប់ធ្លាក់ចូលដែនទឹករបស់ជប៉ុនថែមទៀតផង